Thank you.
ខានវាចូលទៅជាប់ខ្ញុំតែទៅឆ្លើយផងហ្នឹងហើយថ្ងៃឡប់ឡប់ទេគេទៅជាប់ណាអូគេទៅជាប់ទៅហ្នឹងបើមកផងនេះដាក់គេនោះនោះអីគាត់សួរបន្តសួរហ្នឹងអីមិនទៅសួរយើងច្រើនណាស់នេះអត់ទេដូចខ្ញុំហ្នឹងនៅបន្តសួរសួរកូនបានតែចង់ហើយតែយើងកាលចូលចូលទៅពីចង់មាទេវិនិកេមហេតិកាបញ្ញំនោអនមោដន្តុចរំនាំខន្ធុនាំអាកាសន្តាចិត្តគុមាថាទេវិនិកេមហេតិកាបញ្ញំនោអនមោដន្តុចរំនាំខន្ធុនាជាណោនេះគឺបានបញ្ចប់ហើយដូច្នេះសូមអនុមោទនាគុណផលផលកម្មវិធីដាក់បាតថ្ងៃពហុនេះឲ្យ
បានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាកុំបីគ្រៀងគ្រៀងឡើយកូនចៅឯអនុមោទនាទៅណាក្បាលខូចក្បាលលពឹសមិនកាប់ហើយអេមើលចៅចាតាទេចឹងណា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 អូពុបអក្រមអូពុបអក្រមអូពុបអលឺអឺយ៉ាប់មែនវ៉ែជ្រូកអីគាត់រើសអោយចឹងហើយបានតាមច្រៀងថាពាក់ពីនឹងពឹងពីអ្នកអ្នកពឹងមកខ្ញុំពឹងទៅអ្នកធាក់មកខ្ញុំធាក់ទៅមានអីមានអីខាតមានអីចំណេញអត់គិតចង្អាស់ស្អប់ស្អប់ខ្ញុំមិនដាច់ចូលចិត្តទៅយកអាស់ហើយនិយាយអីមិនបានទេអាស់អោយសៃយើងវែកញែកថាបើមិនអាសំណុំបើគាត់និយាយយកអត់ជួបចិត្តបើនិយាយសាច់រឿងទៅវាមិនហៅអាយ៉ៃទេគេហៅកុនវិញអាខ្លាំងពេកអាមុំមុំបានហើយអាកុនច្អប់ចាអឺថ្ងៃនេះដាច់បើថ្ងៃល្អណាស់នេះបាទអូឯងនិយាយចង់ងាប់ហើយនេះចង់បើថ្ងៃនឹងឃើញបើថ្ងៃទេអញ្ចឹងទៅអោមកក្រាស់អឺកូនអើយទំរួមបានដូចសពថ្ងៃសង្គមយើងថ្មីយុត្តិធម៌រុងរឿងទំពួរយុទ្ធមិត្តក្រហមចិនចៅដែលនោមមកនៅសពថ្ងៃមនោរម្យដល់ផ្ទះហើយដល់ផ្ទះហើយបាទសូមជូនពរជូនជ័យដល់ពនាងផ្ទះម្ចាស់ទឹកម្ចាស់ដីបាទរោមទាំងពុទ្ធបតិមាករដែលគោរពបូជាសូមឲ្យកូនចៅបានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាទៅទីណាកន្លែងណាកុំឲ្យមានឧបសគ្គមានគ្រោះថ្នាក់អ្វីទាំងអស់សោះឡើយសុខចម្រើនបានណា